thiệt từng ơ chia rõ bó thăm chiết cư giang nâng anh. Bố lòng phí á vị chia tàn hà ủ bà tiến đòi xa nằm mất cư dương lưu nguồn kết khóc đòi khuôn anh. Trong đại tư tổ tu thiệt từng nốt đòi ca mình đăng. Mình dùl hai dục một kết tạ tài đòi phép rô vi này chật sang bật đất rương áo sở lành áo sọc vùng vên sọc cực tăng ca dô khóc cư át ta nụt tất thị ban chạ rực quân khnông chất sẵn đàn rô hốt màu khnông song xa rô vọt đòi xa bật cun thay này bật thăm rà tà nạ đài bật xa ma xam bốt truông bật ca xâm đài âm bia rây sạch miên tục xa sạch chạy đàm tư bật nụ tê vật đà ăn prom ban phía âm bì kà lê nét trì ឬភ្ញាក់អំពីការយល់សប្តិដែលបានដេកលក់ក្នុងសុបិនអស់មួយសង្សារវត្តមកហើយមេត្តាករុណាមានសត្តបញ្ញត្តិមកជាអារម្មណ៍គឺល្អណាស់តាមព្រះពុទ្ធជាម្ចាស់តែកុំភ្លេចមេត្តាខ្លួនឯងផងពោលគឺកុំបណ្តោយឲ្យចិត្តខ្លួនឯងកាត់ទុកព្រោះហេតុតែមានមេត្តាករុណាដល់អ្នកដទៃនោះជាបច្ច័យឡើយ ព្រោះមិនមានកម្លាំងណាមួយសំបីតែកម្លាំងនៃព្រះតថាគតដែលអាចគ្រប់សង្កត់កម្លាំងកម្មនៃសត្វលោកបានឡើយលុះតែអរិយមគ្គនៃខ្លួនឯងទើបធ្វើឲ្យអស់កម្មភពហើយបានដល់នៅការអស់ជាតិជរាបជាធិនិមរណៈគឺព្រះនិព្វានធម្មចក្ខុគឺអរិយមគ្គឃើញធម៌ទាល់តែចិត្តចក្ខុគឺវិបស្សនាឃើញទុក្ខសច្ចទើបឃើញកាយជាធាតុមិនមានសត្វនិងឃើញនៅវិញ្ញាណធាតុមិនមែនជាអត្តា ក្នុងការប្រកាន់ខ្លួនគឺមិនមានការចាប់យកអ្វីក្រៅអំពីកាយនិងចិត្តនេះទេដួងព្រះអាទិត្យមានកិច្ចបំភ្លឺផែនដីជីវិតប្រុសស្រីមានកិច្ចរក្សាដួងចិត្តកិច្ចខូវីដបានកុំកិច្ចអំពីការពិតកូនឆ្មាតូចល្អិតការពិតមិនមែនតោឡើយប្រៃមិនដែលសាបឆ្អាបមិនមែនត្រីស្រីល្អគ្មានពីរស៊ីមិនដែលជុះរីកស្គោះមិនរុះរោយស្លាប់ហើយនៅឈឺ ភ្លឺរោគប្រៀបគ្មានឃ្លានមិនដែលឆ្អែតត្រដែតមិនចេះសងចំណងមិនងាយស្រាយឆ្ងាយមិនមានចិត្តពិតមិនប្រែប្រួលដួលមិនមានក្រោកបោកមិនងាយដឹងប្រឹងពត់មិនទន់ធ្ងន់មិនងាយដាក់សច្ចៈមានតែមួយចង់ជួយជួយមិនរួចចោលលួចមិនរួចខ្លួនកិច្ចពួនមិនរួចគ្រោះប្រាក់របស់ទិញមិនបានទ្រព្យ ប៉ុន្មានមិនអាចជួយមួយមិនមានពីរស៊ីមិនមានមាត់ប្រត់លេងប្រទះឈ្នះហើយលេងស្លាប់ចប់ហើយលេងវិលវិញ